អញ្ចឹងយើងបាច់នេះទេចាប់ដើមជាប៉ុន្តែជាពាក់អន្តនេះទេព្រោះតែដាក់នេះទឹកធម្មតាណាមកហើយទឹកក្តៅអត់មិនទេតែចុចនេះបានវាហូរមកណាក្តៅក្តៅក្តៅ OK ឥឡូវខ្ញុំតេស្តទឹកតិចចង់និយាយថាទឹកអាកាឡាញជាទឹកដែលមានពណ៌ដែលយើងសម្គាល់ pH មក hydrogen potential នេះសម្គាល់តែទឹកនេះអានេះពណ៌លឿងពណ៌ខៀវទៅចេកហ្នឹងអានេះពណ៌លឿងនេះអាស៊ីតពណ៌ខៀវទៅចេកហ្នឹងនៅអាកាឡាញពណ៌ ពណ៌ខៀវ ស្វាយ ជាមួយនឹងស្វាយ បាទ ពីរពណ៌ហ្នឹង alkaline ទាំងពីរ បាទគាត់ថាអាពណ៌ស្វាយហ្នឹងវាល្អអញ្ចឹងណា9នៃ8កន្លះអីជាងអញ្ចឹងអញ្ចឹងយើងបន្តមើលតើពណ៌ដល់ណាយើងដាក់បន្តិចទៅណាណាបងឥឡូវនេះជាទឹកភ្លើងណាទឹកដែលចេញពីម៉ាស៊ីនចម្រោះដែលបងប្រើប្រាស់ហ្នឹងឥឡូវនេះទឹកនេះបងយកមកពីទឹកគេលក់នៅលើទីផ្សារមិនអញ្ចឹងបង ចា អញ្ចឹងយើងតេស្តមើលទៅបន្តដូចគ្នាមក OK នេះបងឃើញពណ៌វាអញ្ចឹងវាប្រភេទទឹកអាស៊ីតទូទៅហ្នឹងបងឃើញពណ៌តែអញ្ចឹងវាខុសគ្នាអញ្ចឹងអញ្ចឹងអានេះវាជួយយើងជួយសម្រួលដំណើរការបន្ទូបងជួយដកអាស៊ីតនៅក្នុងខ្លួនយើងដកខ្លាញ់អាក្រក់ដកអីច្រើននិយាយទឹកអាកន្លងជួយច្រើនអញ្ចឹងបើសិនជាចង់និយាយថាយើងមានបញ្ហាអាស៊ីតជាងនេះយើងហូបអាហ្នឹងទៅវាស្កាត់មកអញ្ចឹង អូវាឡើងមកអញ្ចឹងវិញណោះ ហើយអញ្ចឹងវាកាត់មកអញ្ចឹងបានថាយើងត្រូវការទឹកអាកាឡាញមិនមែនត្រូវការទឹកអាស៊ីតទេព្រោះអីហងៃនេះយើងមានអាស៊ីតសម្បូរសម្អីហ្នឹងហុកអំបិលទឹកត្រីបជាកំប៉ុងស្អីសិតអាស៊ីតហើយដល់អាកាឡាញអាហារអាកាឡាញមានស្អីបើលឹកទុំផ្លែស្អីណាគីវីផ្លែស្អីណាឬមួយបន្លែខៀវអីយើងញ៉ាំបានប៉ុន្មានភាគរយ យើងបានតិចតួច តិចតួចតែអាសាបយាប្រហុកទឹកត្រីស្អីស្អីហ្នឹងសឹងរាល់ថ្ងៃហើយ burger ស្អីស្អីនេះសឹងពេញយំអញ្ចឹងណាបងអរគុណច្រើនណាស់ហើយបងប្រើចុះនេះមិនងាយតាណាទេនិយាយទៅអរគុណបង ចា។